Philip ចំពុក4ខ5ចូលសម្ដែងឲ្យមនុស្សទាំងអស់បានស្គាល់សេចក្តីសម្លូតរបស់អ្នករាល់គ្នាចុះពីព្រោះព្រះអម្ចាស់ទ្រង់ចិត្តដល់ហើយថ្ងៃនេះខ្ញុំនឹងនាំអស់លោកបងប្អូនទៅក្នុងប្រធានបទសម្លូតដែលភាសាអង់គ្លេសហៅថា gentleness ព្រះយេស៊ូវព្រះអង្គបានមានបន្ទូលថាមានពរហើយអស់អ្នកដែលស្លូតត្រង់ត្បិតអ្នកនោះនឹងបានគ្រងផែនដីជាមរតកអ្នកនោះនឹងបានគ្រប់គ្រងនៅផែនដីសេចក្តីសម្លូតសុភាពស្រទន់ភាពអោនលំទោនមិនមែនជាសេចក្តីខ្សោយឬក៏អន់នោះទេបុគ្គលិកលក្ខណៈសម្លូតគឺជាអ្នកដែលមានសេចក្តីសុភាពរាបសារភាពអោនលំទោនភាពផ្អែមល្ហែមមានសេចក្តីគោរពហើយឲ្យតម្លៃមានសេចក្តីអនុគ្រោះយ៉ាងពន់ពេកទៅចំពោះឬក៏បុគ្គលអ្នកដែលខ្សោយជាងខ្លួនតែមិនមែនជាបុគ្គលដែលដណ្ដើមឈ្នានីសមិនចេះគុំគួនមិនចេះប្រកាន់នៅរឿងផ្សេងដែលកើតឡើងចំពោះខ្លួនហើយជាពិសេសជាបុគ្គលដែលមិនចេះចេញមុខមនុស្សសម្លូតគឺជាអ្នកដែលខ្លាំងមនុស្សខ្សោយគេតទល់គេអំនួតគេរឹងរូសគេខ្សឹបខ្សៀវគេវាយបកហើយគេតែងតែច្រឡោតសម្លូតស្លូតត្រង់គឺជាកម្លាំងនៃការគ្រប់គ្រងទៅអ្វីដែលនៅជុំវិញខ្លួនសម្លូតស្លូតត្រង់គេមិនវាយបកគេមិនតបតសម្លូតស្លូតត្រង់គេមិនឲ្យអារម្មណ៍របស់គេដឹកនាំនៃជីវិតរបស់ផងគេនោះទេគេមិនចេះលេងអារម្មណ៍របស់ផងគេទៅកាន់មនុស្សដែលនៅជុំវិញខ្លួនតាមបណ្ដាញសង្គមអីជាដើមនៅពេលដែលយើងមានសេចក្តីសម្លូតមិនមែនមានន័យថាយើងខ្សោយយើងញោមនោះទេមានន័យថាយើងមិនតបតនៅអ្វីឬក៏នៅសកម្មភាពដែលមកកាន់ជីវិតឬក៏មកកាន់ខ្លួនរបស់យើងមានន័យថាយើងជាអ្នកដែលគ្រប់គ្រងនៅអារម្មណ៍នៅស្មារតីរបស់ខ្លួនយើងថ្ងៃនេះខ្ញុំចង់ចែកចាយអំពីអត្ថប្រយោជន៍នៃបុគ្គលិកលក្ខណៈអ្នកដែលសម្លូតស្លូតត្រង់ដែលទី1សេចក្តីសម្លូតស្លូតត្រង់និងរំសាយការរិះគន់អស់លោកបងប្អូនត្រូវចាំថានៅពេលណាអស់លោកបងប្អូនកាន់តែជោគជ័យនោះអស់លោកបងប្អូននឹងរងនឹងការរិះគន់កាន់តែខ្លាំងនឹងមានមនុស្សដែលគេអបអរនៃភាពជោគជ័យរបស់ផងយើងហើយក៏នឹងមានមនុស្សដែលគេតែងតែរិះគន់ដល់យើងទោះបើមានរឿងឬគ្មានរឿងក្តីបើចង់មិនឲ្យគេរិះគន់សូមកុំនិយាយកុំធ្វើឬក៏កុំទៅជាអ្វីតែបើអស់លោកបងប្អូនកាន់តែល្បីគេកាន់តែដឹងក៏គេកាន់តែរិះគន់ការមិនតបមិនតនឹងរំសាយនៃការរិះគន់ទាំងអស់នោះខ្ញុំចង់ប្រាប់ដល់អស់បងប្អូនថាបើគ្មានសេចក្តីសុភាពនៅពេលដែលយើងទៅដល់កន្លែងដែលគេទាស់ជាមួយនឹងយើងនោះស្ថានភាពនឹងលើសពីការគ្រប់គ្រងរបស់យើងព្រះគម្ពីរបានបង្រៀនថាសូមកុំឲ្យសាច់ឈាមរបស់យើងបានងើបឡើងនោះឡើយព្រះគម្ពីរធីម៉ូថេបានថាក៏មិនត្រូវឲ្យបាវបម្រើនៃព្រះម្ចាស់ឬក៏គ្រីស្ទានទាំងអស់ឆ្លោះប្រកែកគ្នាឡើយគួរឲ្យមានចិត្តសុភាពរាបសារដល់មនុស្សទាំងអស់វិញត្រូវប្រសពក្នុងការបង្រៀនទាំងមានចិត្តអត់ធ្មត់ផងខ្ញុំបានអាននៅសារព័ត៌មានមួយដែលគេថា 90% នៃចំនួនបានកើតឡើងដោយសារតែពាក្យសម្ដីលោកពោលលោកបានមានប្រសាសន៍ថាព្រះមិនបានប្រទានឲ្យយើងនៅវិញ្ញាណដែលស្រែកទាស់ទទឹងតែទ្រង់ឲ្យដល់យើងនៅវិញ្ញាណដែលសម្លូតហើយស្រគត់ស្រគំវិញថាប្រយោជន៍ទី2សេចក្តីសម្លូតអាចនឹងបន្ទន់ចិត្តនិងផ្ដល់នូវការទុកចិត្តការនេះសំខាន់សម្រាប់បងប្អូនដែលធ្វើជំនួញជាពិសេសសម្រាប់អស់លោកបងប្អូនដែលធ្វើការផ្នែកលក់អស់លោកបងប្អូនត្រូវតែមានភាពសម្លូតហើយភាពស្រទន់ព្រះគម្ពីរសុភាសិតបាននិយាយថាអណ្ដាតដែលស្រទន់អាចនឹងបំបាក់ឆ្អឹងតែព្រះគម្ពីរបកប្រែថ្មីបាននិយាយថាអណ្ដាតដែលស្រទន់អាចនឹងឈ្នះនៅចិត្តរឹងរូសអស់លោកបងប្អូនមិនអាចនឹងបញ្ចុះបញ្ចូលមនុស្សឲ្យតាមឬក៏ឲ្យទិញពីបងប្អូនដោយសម្ដីខ្លាំងសម្ដីធ្ងន់ឬក៏កំហឹងនោះទេតែបងប្អូនអាចធ្វើបាននៅពេលដែលបងប្អូនមានដោយសេចក្តីស្រឡាញ់ហើយនឹងភាពស្រទន់កំហឹងនិងសេចក្តីច្រឡោតវាបង្កើតតែការអន់ចិត្តការភ័យខ្លាចទៅដល់មនុស្សដែលនៅជុំវិញយើងតែប៉ុណ្ណោះបុគ្គលិកលក្ខណៈសម្លូតស្រទន់នឹងឈ្នះអស់ទាំងបញ្ហាទាំងអស់ហេតុអ្វីខ្ញុំចង់ឲ្យលោកបងប្អូនមើលទៅកាន់សុភាសិតបន្តិចដែលថាអ្នកណាដែលប្រកបដោយប្រាជ្ញានោះនឹងបានឈ្មោះថាជាអ្នកឆ្លៀវឆ្លាតហើយសេចក្តីផ្អែមល្ហែមនៅបបោមាត់រមែងតែងតែធ្វើឲ្យគេទុកចិត្តបើអស់លោកបងប្អូនចង់ឲ្យគេទុកចិត្តនៅគំនិតនិងការផ្សេងអស់លោកបងប្អូនត្រូវតែមានភាពស្រទន់នៅកន្លែងនេះគឺជាទីសម្គាល់នៃភាពចាស់ទុំរបស់បុគ្គលិកលក្ខណៈនៃមនុស្សហ
ហេតុអ្វីបានជាបុគ្គលដែលកាន់តែចាស់ទុំកាន់តែសម្លូតកាន់តែទន់ភ្លន់ឯមនុស្សល្ងីល្ងើរឹងរូសគេតែងតែឆ្លើយគេមិនចេះរីករាយហើយក៏មិនដែលសាទរនៅរឿងផ្សេងដែរបងប្អូនកាន់តែចាស់ទុំអស់លោកបងប្អូនកាន់តែដឹងក្តីកាន់តែឆ្លៀវឆ្លាតកាន់តែវិជ្ជមាននោះពាក្យសម្ដីរបស់អស់លោកបងប្អូននឹងកាន់តែសម្លូតហើយកាន់តែស្រគត់ស្រគំបងប្អូននឹងមិនដែលនិយាយតែអវិជ្ជមានគ្រប់ពេលនោះទេប្រសិនបើយ៉ាងដូច្នោះមែនតើអស់លោកបងប្អូនគិតថាយ៉ាងដូចម្តេចដែរខ្ញុំជឿថាអ្នកយ៉ាងដូច្នោះមិនមែនជាអ្នកដែលឆ្លៀវឆ្លាតនោះទេទី3សម្លូតនឹងឆ្លើយនៅសំណួរជាច្រើននៃជំនឿរបស់ផងយើងទៅកាន់មនុស្សដែលនៅជុំវិញយើងព្រះគម្ពីរពេត្រុសបានថាចូលឲ្យតាំងព្រះគ្រីស្ទឡើងជាបរិសុទ្ធនៅក្នុងចិត្តអ្នករាល់គ្នាទុកជាព្រះម្ចាស់ចោះហើយចូលប្រុងប្រៀបជានិច្ចដោយសុភាពហើយកោតខ្លាចដើម្បីនឹងតបតដល់អ្នកណាដែលសួរពីហេតុនៃសេចក្តីសង្ឃឹមរបស់អ្នករាល់គ្នាតើមានប្រយោជន៍អ្វីប្រសិនបើអស់លោកបងប្អូនឈ្នះក្នុងការជជែកក្នុងការតវ៉ាដេញដោលតែយើងបែរជាទាញគេចេញឆ្ងាយពីព្រះនោះតើមានប្រយោជន៍អ្វីប្រសិនបើអស់លោកបងប្អូនទាមទារនៅភាពច្បាស់លាស់ភាពឈ្នះខ្ញុំត្រូវអ្នកខុសយើងមិនអាចបានចិត្តរបស់ផងគេនោះទេប្រសិនបើរាល់ពេលយើងតែងតែចោទគេថាជាមនុស្សមានបាបគេជាមនុស្សអាក្រក់គេនឹងផ្លូវធ្លាក់ទៅឋាននរកនោះខ្ញុំសូមលើកទឹកចិត្តថាទុកឲ្យដំណឹងល្អជាអ្នកដែលធ្វើឲ្យគេទៅជាខ្មាស់ចោះមិនមែនយើងនោះទេទី4សេចក្តីសម្លូតនឹងទទួលបាននៅការគោរពហើយនឹងភាពជាអ្នកដឹកនាំគ្រប់អ្នកដឹកនាំដែលល្បីទាំងអស់នៅក្នុងពិភពលោកគឺជាអ្នកដែលមានសេចក្តីសម្លូតទោះបើអស់លោកបងប្អូនជាអ្នកដែលដឹកនាំនៅក្នុងផ្ទះនៅក្នុងសហគមន៍នៅសាលារៀនឬក៏នៅក្នុងពួកជំនុំក្តីអ្នកដឹកនាំដ៏អស្ចារ្យគ្រប់សម័យកាលអស់លោកបងប្អូននឹងឃើញអំពីបុគ្គលិកលក្ខណៈរបស់ផងគាត់កាន់តែសម្លូតកាន់តែនឹងថឹងព្រះយេស៊ូវគឺជាគំរូដ៏អស្ចារ្យសម្រាប់មនុស្សហើយក៏មានអ្នកដឹកនាំដ៏អស្ចារ្យជាច្រើនដែលនៅក្នុងសង្គមមនុស្សបានទទួលស្គាល់គាត់ដូចជាអាប់រ៉ាហាំ លីងខុនជាអ្នកដែលមានបុគ្គលិកលក្ខណៈសម្លូតហើយសុភាពអ្នកដឹកនាំដែលខ្លាំងគឺជាអ្នកដឹកនាំដែលទទួលបាននៅការគោរពហើយឲ្យតម្លៃពីមនុស្សដែលនៅជុំវិញខ្លួនលោកមូសេគឺជាអ្នកដែលទាស់ប្រឆាំងជាមួយនឹងស្ដេចដ៏ធំគឺផារ៉ោនជាអ្នកដឹកនាំអ៊ីស្រាអែលចេញអំពីទាសករនៅក្នុងស្រុកអេស៊ីបព្រះគម្ពីរបានប្រាប់ថាគាត់គឺជាម្នាក់ដែលសុភាពជាងគេលើសអស់ទាំងមនុស្សដែលនៅលើផែនដីនោះឯងជាអ្វីដែលយើងអាចនឹងយល់ថាសេចក្តីសម្លូតរៀបសារមិនមែនខ្សោយមិនមែនអន់នោះទេមានបុគ្គលតែ2នាក់គត់នៅក្នុងព្រះគម្ពីរដែលព្រះគម្ពីរបានប្រាប់ថាគឺជាអ្នកដែលសម្លូតសុភាពដែលទី1គឺជាលោកមូសេហើយទី2គឺជាអង្គព្រះយេស៊ូវគ្រីស្ទហើយទី5ចុងក្រោយសេចក្តីសម្លូតនឹងនាំដំណឹងល្អចេញទៅព្រះគម្ពីរទីតូសបានថាអ្នកជឿមិនត្រូវនិយាយអាក្រក់ពីអ្នកណាឬឆ្លោះប្រកែកគ្នាឡើយត្រូវមានចិត្តស្លូតបូតទាំងសម្ដែងសេចក្តីសុភាពគ្រប់យ៉ាងដល់មនុស្សទាំងអស់ផងសូមចាំថាយើងមិនអាចនាំខ្មាំងសត្រូវមកឯព្រះគ្រីស្ទបាននោះទេប៉ុន្តែយើងអាចនាំមិត្តភ័ក្តិរបស់យើងមកឯព្រះយេស៊ូវការផ្សាយដំណឹងល្អគឺជាការដែលយើងសាងសង់ស្ពាននៅក្នុងចិត្តនៅក្នុងជីវិតរបស់អ្នកណាម្នាក់ហើយអនុញ្ញាតឲ្យព្រះយេស៊ូវគ្រីស្ទដើរឆ្លងចូលទៅកាន់ជីវិតរបស់ផងអ្នកនោះមនុស្សគេមិនអាចទុកចិត្តព្រះយេស៊ូវគ្រីស្ទនោះទេដរាបណាគេទុកចិត្តឲ្យលោកបងប្អូននោះហើយគឺជាដំណឹងល្អមនុស្សមិនជឿគេមិនសួរថាព្រះគម្ពីរពិតឬមិនពិតនោះទេប៉ុន្តែគេនឹងសួរថាអស់លោកបងប្អូនពិតដែរឬទេជីវិតរស់នៅរបស់អស់លោកបងប្អូនស្មោះត្រង់ដែរឬទេទៀងត្រង់ដែរឬទេបងប្អូនមានសេចក្តីស្រឡាញ់ដែរឬទេមានសេចក្តីមេត្តាករុណាដែរឬទេសេចក្តីសម្លូតនឹងនាំដំណឹងល្អចេញទៅសូមចាំថាយើងមិនអាចនឹងបំពេញចិត្តរបស់ផងគេបាននោះទេអ្វីដែលយើងអាចធ្វើបានគ្រាន់តែផ្ដល់ការគោរពការឲ្យតម្លៃដល់មនុស្សគ្រប់គ្នាដែលនៅជុំវិញយើងជាចុងក្រោយខ្ញុំអាចនឹងចែកចាយបានថាបើគ្មានសេចក្តីសម្លូតនោះសេចក្តីស្រឡាញ់មិនអាចទៅដល់មនុស្សដែលនៅជុំវិញយើងបាននោះទេបើគ្មានសេចក្តីសម្លូតនោះទង្វើរបស់យើង
នឹងคล้ายទៅជាការឈឺចាប់ទៅដល់មនុស្សដែលនៅជុំវិញយើងមិនមែនជាជំនួយនោះទេយើងនឹងคล้ายទៅជាអាត្មានិយមជាងអាត្មិនិយមហើយមុនដែលបញ្ចប់សូមស្រមចិត្តដើម្បីនឹងអធិដ្ឋានជាមួយនឹងខ្ញុំព្រះម្ចាស់អើយសូមឲ្យទូលបង្គំធ្វើទៅកាន់មនុស្សគ្រប់គ្នាដូចជាព្រះយេស៊ូវគ្រីស្ទព្រះអង្គទ្រង់ធ្វើដែរពីព្រោះទូលបង្គំកើតមកមិនមែនជាអ្នកដែលសុភាពសម្លូតនោះទេព្រះអង្គអើយទូលបង្គំចង់បានដូចជាទ្រង់ទូលបង្គំចង់បានចម្លើយចេញពីទូលបង្គំដែលមិនមែនជាការជះនៅកំហឹងនោះជួយឲ្យទូលបង្គំចេះនិយាយសម្ដីស្រទន់នៅពេលដែលមនុស្សគេនិយាយនៅពាក្យគ្រោះគ្រាតមកទូលបង្គំព្រះអង្គអើយសូមប្រើទូលបង្គំឲ្យកាន់តែមានភាពស្រទន់និងធឹងអត់ធ្មត់ដើម្បីនឹងបង្ហាញសេចក្តីស្រឡាញ់នៅក្នុងគ្រួសារហើយនៅក្នុងសង្គមនៅក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន